បាទប្រិមត្តទូទាំងនៃជនរជនសេរីចាស់បាទម៉ាក់អាឆ្លាមបាទពលសពអលឹកអ៊ីបាទពលត្រីអ៊ីហ្នឹងណាពលត្រីអ៊ីបាទហៅតែពលសពអលឹកហ្នឹងបាទជាផ្លាក់លេខខេមរៈបាទភូមិន្ទបាទផ្លាក់លេខខេមរៈភូមិន្ទបាទបើកបោដោយជនជាតិចិនចិននេះគឺបាទបើកយ៉ាងអសង្ហាតែម្ដងបាទមកដល់មុខពលាននេះក៏ជួបគ្រោះថ្នាក់ចរាចរណ៍បាទឥឡូវនេះគឺកំពុងទៅពេញនិយមហើយសម្រាប់វត្តមានជនចិនបាទនៅលើបណ្ដាញសង្គមនឹងแชร์តខតរណាប៉ះម៉ាទេបាទមិនចឹងបាទនិយាយលេងទេព្រោះតែជាស្រ័យផងតែអត់ទេចង់និយាយមែនទេព្រោះច្រើនពេកហើយបាទសម្រាប់ការមកក៏ខ្មែរព្រោះតែអ្នកវិជ្ជយុគហើយជួនកាលមកលោកនំប៉ាយបាទលោកនំពៀបាទតាមកទៀតនៅតាមគ្នាដូចនេះដែរបាទអីតែអ្នកវិទ្យុធំធំហើយមិនចិត្តចិនកាប់គ្នាវិញផ្អើវិញភូមិបាទនិយាយអញ្ចឹងហ៎បាទប្រិមត្តទុតិយជនបាទរជននេះគឺសេរីរៀងទៀតទៅហើយតែផ្លាក់លេខខេមរៈភូមិន្ទបើកបោដល់ជនចិត្តចិនបាទប្រហែលជាជនចិត្តចិនគាត់ជួលឬមួយក៏គាត់ខ្ចីអីយ៉ាងម៉េចមិនទេបាទខ្ញុំក៏មិនដឹងដែរស្ថានភាពបាទអូអស់ទោះហើយបាទញាក់សាច់បាទប្រិមត្តនេះបាទខេមរៈភូមិន្ទ280 2.85 បាទ00បាទបាទបាទជាជនជាតិចិនបាទអីកុំឆ្ងល់គាត់បើកអញ្ចឹងបាទអឺគាត់ជួមើលក៏មិនទេបាទឬមួយក៏គាត់មានអីទេបាទឥឡូវនេះវាជារឿងពេញនិយមទៅហើយសម្រាប់ជនជាតិចិនវាអត់អីចម្លែកទេបាទសម្រាប់ពួកគាត់មកនៅក្នុងតំបន់នេះបាទហើយបាទតិចខ្លួនឡានរតែបាត់ហើយបាទប្រិមត្តទូទាស់នៃជនបាទហើយជនចិនបើកបោនេះបើតាមការបញ្ជាក់មកនេះគឺជាអុយគោមិនដាក់មកហ្វាហ្នឹងអុយគោពីរចំទេទៅបាត់ហើយនេះឯងទេនេះឯងឯងនេះអានេះគ្រាវាទេអាមួយទៅឡើងទៅតែបាត់ហើយផ្ទះសំណាក់តម្រៃផ្ទះសំណាក់តម្រៃសនេះមិនលេសហើយទេបាទផ្ទះសំណាក់អូតែបាទតាក់តម្រៃធំបាទតម្រៃធំបាទតម្រៃតូចតូចឡើងទៅកន្លែងទៅរមសិនជាព្រោះក្តៅពេកដាក់ជ្រុលឬបលាំងទ្រូងផ្លូវយ៉ាងរួចមើលកំណាត់មុខបាទសំណាងហើយក៏ប៉ោងផ្លេកវិហៀងតែឡើងទៅស្អន់មកផ្ទះសំណាក់នោះអូមានស្រីមានអីអត់ទេអត់មានទេណាបាទអរគុណច្រើនណាស់មីបាទបាទប្រិមិត្តមិនបាច់ឆ្ងល់ទេបាទរជនដែលផ្លាក់លេខខេមរៈតែបើកបោជិតជិតនេះគឺគាត់ជួលបាទជាទូទៅសម្រាប់បើកបោនេះគឺជួលបាទជួលបាទជួលរថយន្តគេជិះហ៎បាទបាទយើងឃើញថាមួយរយៈនេះគឺថារថយន្តជួលជិតចិនហ្នឹងគឺបើករថយន្តបាទគឺបាទអាណាថាបតៃមែនតើនៅលើតាមដងផ្លូវទៅបងអូនយាយនេះក៏អត់សមដែរជួលនេះបាទនិយាយវាត្រឹមតែបានបាទនិយាយទេបាទអត់អាចនិយាយអីបានច្រើនទេណាបាទអញ្ចឹងក៏សុំអភ័យទោសផងណាប្រិមិត្តគាត់នឹងជម្រាបជូនជាព័ត៌មានតែដើរលើផ្លូវឆ្លងផ្លូវឲ្យប្រយ័ត្នបាទប្រយ័ត្នទៅណាបាទប្រយ័ត្នចិនចិត្តចិនព័ត៌មានគេមិនបាក់ទៅបាទឃើញថាសភាពនៃការខូចខាតនៃរថយន្តនេះគឺខ្ទេចខ្ទាំតែម្ដងបាទខាងមុខណាព័ត៌មានទៅបងប្អូនជាវិរតណាដល់ហើយអាតបានវាបុកក្បាលតែបុកក្បាលយើងទៅបុកធំផ្លូវឲ្យបុកបុកមកឆ្អែតទៅមានជនជាតិចិនគាត់មកជួយឲ្យវាយបានចាប់ណាពីផងបាទប្រិមត្តទូទាស់ស្នេហ៍ជនបាទសូមចាប់ការផ្សាយត្រឹមនឹងទៅចុះបាទសូមអធិស្ឋានផងបាទរាល់អាការថាភិបាលយ៉ាងណាអធិស្ឋានហេបងតាណាអត់មើលឡានមើលម៉ូតូសក្លោបុកងាប់ឡើយបាទប្រិមត្តផ្ទុះពងសមត្ថភាពចំនួន2ដែរតែសម្រាប់ការខូចខាតនៅរថយន្តគឺប៉ុណ្ណៃខាងមុខបាទហើយនេះគឺជារថយន្តផ្លាក់លេខខេមរៈភូមិន្ទបាទ2.85.00បាទបើកបោដោយជនជាតិចិនបាទជនជាតិចិនបាទវត្តមានជនជាតិចិននេះប្រិមត្តបានឃើញហើយមកដល់ទឹកដីស្រុកកម្ពុជារបស់យើងបាទមិនដឹងមកទេបាទធ្វើមកទេតាមបណ្ដារឿងសិនណាបាទក្នុងស្ថានភាពយ៉ាងណាអីយ៉ាងណីបាទប្រិមត្តបាទពិតទៅឃើញជាគួរឲ្យខ្លាចមែនតើបាទសម្រាប់ការបើកបោរបស់ពួកគាត់ក្រោមអតិពលនៃគ្រឿងសង្វឹងបាទក្រោមអតិពលផ្សេងផ្សេងណាអរគុណសូមជម្រាបលាប្រិមត្តប្រចាំហ្នឹងហើយប៉ុណ្ណឹងទៅចុះហើយសម្រាប់ការផ្សាយបន្តផ្ទាល់យ៉ាងណាអរព័ត៌មានលម្អិតបន្ថែមយើងធ្វើការអាប់ដេតបន្តបាទទៅលើគេហទំព័រ Post TV របស់យើងជាបន្តទៀតផងដែរអរគុណសូមជម្រាបលាប្រិមត្តប៉ុណ្ណេះអរគុណណាសូមជម្រាបលា